ការប្រកួតការប្រកួតកីឡាបាល់ទាត់សិស្សបឋមឆ្នាំ2020នេះសាលាបឋមសិក្សាកូលង្ការប្រកួតជាមួយគ្រូដងកូលង្ការទៅឲ្យដូចពឿលឿងលោតនងទៅឲ្យម៉ៅម៉ៅលៀងខៀវកូលង្ការស៊ី3ក្រាប់អាយុ2008ចូលរួមប្រកួតសិស្សបឋមចប់ការប្រកួតអូឡូការឈ្នះអូងាយទេស្នំលុតខ្ញុំហៅឲ្យគឺលំបាក់អស់លីក3